មិនស្រួលតែពេលនេះប្រជាជនកម្ពុជាផ្ទុះការវែកញែកព្រាតខណៈឃើញខ្មែរមួយចំនួនសាទរនិងអបអរពេលឃើញក្រុមហ៊ុនភាពយន្ត VTV នាំតារាប្រុសស្រីចិនទាំងនេះមកសម្ដែងនៅសៀមរាបទឹកដីអង្គររឿងចិនដែលបានមកថតនៅខ្មែរយើងមួយសប្តាហ៍ជាងនោះបានចេញ trailer ខ្លះៗនិង behind the scene ខ្លះៗហើយក៏មានបង្ហាញពីប្លង់ថតដែលថតនៅខ្មែរយើងខ្លះៗដែរយ៉ាងណាមិញក៏មានប្រជាជនកម្ពុជាមួយតិចនោះទេផ្ទុះការវែកញែកប្រងព្រាតផងដែរខណៈឃើញខ្មែរមួយចំនួនគាំទ្រសាទរនិងអបអរពេលឃើញក្រុមហ៊ុនភាពយន្តដ៏ធំរបស់ VTV បាននាំតារាប្រុសស្រីចិនទាំងនេះមកសម្ដែងនៅសៀមរាបទឹកដីអង្គរមួយជារឿងចិនខ្នាតធំមួយថតនៅកម្ពុជាក៏ដូចជួយផ្សព្វផ្សាយពីប្រទេសយើងទៅកាន់ពិភពលោកពីរភាពយន្តនេះជួយផ្សព្វផ្សាយវប្បធម៌ខ្មែរបង្ហាញពីតំបន់ទេសចរណ៍សំខាន់ៗនៅកម្ពុជាបីតារាសម្ដែងក្នុងរឿងវ៉ាងហុងយីនិងម៉ៃស៊ីយីគីដំបានពួកគាត់មកដោយសារស្នាមញញឹមពេលកំពុងថតរឿងនិងដើរទស្សនាប្រាសាទបង្ហាញថាកម្ពុជាមានសុវត្ថិភាពទៅកាន់ប្រជាជនចិននិង fan របស់ពួកគាត់ជាច្រើនជុំវិញពិភពលោក4ជារឿងល្អមួយផ្នែកធំដើម្បីឲ្យថ្ងៃក្រោយមានក្រុមហ៊ុនផ្សេងៗទៀតនឹងនឹកឃើញចំណុចល្អៗរបស់ប្រទេសយើងផងដែរដោយភាពយន្តផ្សេងៗទាំងអស់ដំណើរការទៅបានត្រូវការមានអ្នកគាំទ្រពួកគាត់ជ្រើសរឿងមកថតរឿងស្រុកយើងចំណាយលុយស្រុកយើងចំណូលប្រទេសយើងក៏បានមួយផ្នែកផងដែរនិងមានរឿងល្អៗជាច្រើនទៀតយើងអាចវិភាគទាំងអស់គ្នាតាមរយៈរូបភាពតួឯកប្រុសស្រីដែលគាត់បានផុស។